សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាអតីតប្រពន្ធម្ចាស់ផលិតកម្ម LD Picture អ្នកនាងបញ្ញការជូនប្រកាសលក់ផ្ទះរបស់ខ្លួននៅក្នុងតម្លៃទាបទាបនៅក្នុងបណ្ដាទីក្រុងភ្នំពេញបាទប្រិយមិត្តរបស់យើងលោកពិតជាបានស្គាល់ហើយអ្នកនាងបញ្ញការជូនគឺជាអតីតប្រពន្ធសំណប់ចិត្តរបស់ផលិតកម្ម LD Picture ហើយនាងទើបតែមានរឿងចម្រូងចម្រាស់បាទទើបតែមានរឿងចម្រូងចម្រាស់ត្រូវបានធ្វើការបញ្ចប់នៅពេលថ្មីថ្មីនេះទៀតផងដែលនាងបានចោទបាទរឿងមួយចំនួនពាក់ព័ន្ធជាមួយនឹងតារាសម្ដែងមួយរូបថាបានទំនាក់ទំនងជាមួយនឹងស្វាមីរបស់នាងប៉ុន្តែឥឡូវនេះរឿងនេះបានបញ្ចប់ដោយរីបោទៅហើយប៉ុន្តែស្រាប់តែមួយរយៈពេលចុងក្រោយនេះហេតុអ្វីបានជានាងប្រកាសលក់ផ្ទះរបស់នាងក្នុងតម្លៃទាបទាបយ៉ាងដូច្នោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe រហូតឲ្យ Complete ចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីមុនគេបន្ថែមទៀតអំពី Channel ខ្ញុំបាទអ្នកនាងបញ្ញការជូនដែលកាលពីកន្លងពេលថ្មីថ្មីនេះមកចាត់ស្ថានជាច្រើនមានការចាប់អារម្មណ៍ចំពោះរូបនាងជាខ្លាំងជាពិសេសនៅក្នុងបណ្ដាទំនាក់ទំនងសង្គម Facebook ផ្ទាល់តែម្ដងក្រោយពីមានការផ្ទុះករណីយ៉ាងខ្លាំងទើបធ្វើឲ្យរូបនាងទទួលបាននៅប្រជាប្រិយភាពក៏ដូចជានៅការចាប់អារម្មណ៍ពីចាក់បាទពីមហាជនជាច្រើនផងនោះដោយឡែកនៅថ្ងៃនេះដែរអ្នកនាងបញ្ញការជូនបានប្រកាសលក់ផ្ទះរបស់ខ្លួនតាមរយៈបណ្ដាញសង្គមទំនាក់ទំនង Facebook ដោយមានការរៀបរាប់យ៉ាងលម្អិតថាអាណិតអូនជួយទិញផ្ទះអូនតិចមកចង់ឈប់ជួលហើយបាទចង់ឈប់ជួលហើយចង់យកលុយទៅទិញដីក្រែងលោបាទបានចិនជួលទៀតបានលុយចិញ្ចឹមកូននោះអីរាល់ថ្ងៃរស់ដោយសារជួលដីឲ្យចិនតាព្រោះពូជអំបូររកស៊ីតែខាងហ្នឹងមិនសូវហត់ដល់ខែយកលុយដល់លើផ្លូវបាទសុកហុកបាទផ្លូវសុកហុកចិត្តភោជនីយដ្ឋានថ្មដាបាទបាទក្បែរផ្លូវធំហ្មងបាទក្បែរផ្លូវធំហ្មងចន្ទើនឹងផ្លូវធំនឹងហ្មងចន្ទើភ្លើង24ម៉ោងបាទចង់យប់ជ្រៅឡើងផ្ទះអីក៏មិនបាច់ខ្លាចដែរសន្តិសុខកំពូលល្អកន្លែងផ្ញើម៉ូតូនិងឡាននៅក្រោមផ្ទះនឹងហ្មងអត់ពិបាកទៅផ្ញើនៅណាឆ្ងាយទេទៅទឹង 4.2 បណ្ដោយ16ម៉ែត្រជួសជុលថ្មីស្អាតហើយចូលទៅនៅភ្លាមភ្លាមបានជួយតក៏បានដែរបាទជួលតក៏បានដែរបាទសម្រាប់ការលក់នៅក្នុងតម្លៃ 28,900 ដុល្លារចរចាបានតិចតួចហើយកំងបាទខ្ញុំណែនាំមកឲ្យកំខ្ញុំអ្នកដែលនាំមកតម្លៃ1000ដុល្លារបន្ទប់គេង2បន្ទប់បាទទឹកធ្លាប់នៅនឹងមាននៅកន្លែងប៉ុន្មានខែក៏បានដែរបាទកំពូលស្រួចរស់នៅចិត្តផ្សារចុះមកក្រោមសុទ្ធតែកន្លែងចាយលុយគឺថាសុទ្ធតែរបស់ឆ្ងាញ់ឆ្ងាញ់តែម្ដងលក់នៅម្ដុំនឹងលក់នៅផ្ទះខ្ញុំចាញ់រឿងស៊ីចុកអីណាទៀតហើយ concert បាទ connect number ចង់ទំនាក់ទំនងជាមួយនឹងលេខរបស់គាត់ប្រិយមិត្ត016 87និង1000មួយខ្សែទៀត016
78 1000ឬក៏ឆាតតាម Facebook របស់គាត់ក៏បានដែរដែល Facebook របស់គាត់ឈ្មោះបញ្ញាការជូនតែម្ដងបាទហើយយើងដាក់ឈ្មោះនៅលើ Page បាទនឹងតែម្ដងបាទដូច្នេះព័ត៌មាននេះមានប៉ុណ្្នឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា